សួស្តីប្រិយមិត្តអ្នកស្ដាប់ទាំងអស់គ្នាថ្ងៃនេះយើងនឹងនិយាយអំពីរឿងមួយដែលពិតជាអស្ចារ្យវាជារឿងនៃការកែប្រែចិត្តការលះបង់និងសេចក្តីមេត្តាដ៏អស្ចារ្យនេះគឺជារឿងពីបុរសម្នាក់ដែលមនុស្សគ្រប់គ្នាភ័យខ្លាចបុរសដែលបានសម្លាប់មនុស្សរហូតដល់ទៅ999នាក់ឃាតករដែលមានខ្សែកម្រាមដៃរបស់ជនរងគ្រោះព័ទ្ធជុំវិញកខ្លួនឈ្មោះរបស់គាត់គឺអង្គលីមៀដែលមានន័យថាអ្នកពាក់ខ្សែកម្រាមដៃតើមនុស្សម្នាក់នេះខ្លាចទៅជាឃាតករយ៉ាងដូចម្តេចតើអ្វីធ្វើឲ្យបេះដូងមនុស្សខ្លាចទៅជាថ្មអង្គលីមៀមិនមែនកើតមកជាឃាតករនោះទេគាត់គឺជាបុរសវ័យក្មេងមួយរូបដែលមានចិត្តពោរពេញទៅដោយទោសៈនិងកំហឹងយ៉ាងខ្លាំងគាត់យល់ថាជីវិតបានធ្វើអយុត្តិធម៌ចំពោះគាត់មានអារម្មណ៍ថាពិភពលោកនេះបានបោកបញ្ឆោតគាត់ហើយនៅពេលទោសៈនិងកំហឹងបានមកដល់ចំណុចកំពូលគាត់បានធ្វើការសម្រេចចិត្តដ៏ឃោរឃៅមួយគាត់បានបដិញ្ញាថានឹងសម្លាប់មនុស្សវិប៉ុណ្ណនាក់ហើយម្រាមដៃរបស់ពួកគេយកមកច្នៃធ្វើខ្សែកសម្រាប់ពាក់គាត់បានលាក់ខ្លួននៅក្នុងព្រៃថ្មសានរងចាំអ្នកធ្វើដំណើរឆ្លងកាត់គាត់ខ្លាចទៅជាបិសាចដែលគ្មាននរណាម្នាក់ហ៊ានជិតប៉ុន្មានឆ្នាំកន្លងទៅអង្គលីមៀបានបំពេញនៅតម្រូវការម្រាមដៃរបស់គាត់ចំនួន999រួចទៅហើយសូមស្រមៃមើលមនុស្ស999នាក់បានបាត់បង់ជីវិត999គ្រួសារបានបាត់បង់មនុស្សជាទីស្រឡាញ់999ម្រាមដៃព័ទ្ធជុំវិញកខ្លួនរបស់បុរស6រូបនេះមនុស្សគ្រប់រូបក្នុងតំបន់នោះរស់នៅដោយភាពភ័យខ្លាចដល់ជីវិតគ្មាននរណាម្នាក់ហ៊ានដើរតាមផ្លូវនោះទេគ្រាន់តែឈ្មោះអង្គលីមៀធ្វើឲ្យមនុស្សញាប់ញ័រហើយគាត់ត្រូវការតែជីវិតមួយទៀតប៉ុណ្ណោះមួយជីវិតទៀតដើម្បីបំពេញនៅបំណងដ៏ខ្មៅងងឹតរបស់គាត់ហើយនៅថ្ងៃមួយព្រះពុទ្ធគោតមបានយាងមកដល់ទីក្រុងនោះប្រជាជនបានឃើញព្រះសាស្តាកំពុងធ្វើដំណើរទៅកាន់ទិសដែលគ្មាននរណាម្នាក់ហ៊ានទៅពួកគេបានរត់ហើយមកទូលព្រះអង្គដោយក្តីគោរពថាព្រះអង្គសូមកុំទៅផ្លូវនោះឡើយបុរសនោះមិនមែនជាមនុស្សទេគាត់គឺជាឃាតករជាបិសាចគាត់ត្រូវការតែជីវិតមួយទៀតប៉ុណ្ណោះយើងខ្ញុំមិនចង់ឲ្យព្រះអង្គបាត់ព្រះជន្មឡើយព្រះពុទ្ធឆ្លើយយ៉ាងណាទ្រង់បានឆ្លើយដោយព្រះសូរសៀងដ៏ស្ងប់រងាប់ថាបើតថាគតមិនទៅតើនរណានឹងទៅគាត់នៅតែមិនអាចសម្រេចបំណងប្រាថ្នារបស់ខ្លួនតថាគតនឹងទៅព្រះពុទ្ធបានយាងដំណើរទៅកាន់ព្រៃថ្មសានទ្រង់យាងដោយព្រះឥរិយាបថដ៏ថ្លៃថ្លាស្ងប់រងាប់ដូចជាមិនមានការភ័យខ្លាចអ្វីឡើយនៅពេលដែលអង្គលីមៀឃើញព្រះភិក្ខុសង្ឃមួយអង្គកំពុងយាងមកគាត់បានស្រែកដោយព្យាយាមបំភ័យខ្ញុំនៅទីនេះសេចក្តីមរណៈរបស់អ្នកបានមកហើយប៉ុន្តែព្រះពុទ្ធនៅតែបន្តយាងដោយព្រះភ័ក្ត្រញញឹមសូមស្រមៃមើលស្ថានភាពនេះឃាតករដែលបានសម្លាប់មនុស្ស999នាក់កំពុងឈរនៅចំពីមុខបរិសម្នាក់ហើយបរិសម្នាក់នោះកំពុងញញឹមអង្គលីមៀមានការងឿងឆ្ងល់យ៉ាងខ្លាំងគាត់មិនធ្លាប់ជួបបរិសបែបនេះទេគ្រប់រូបសុទ្ធតែភ័យខ្លាចសុទ្ធតែចង់រត់គេចប៉ុន្តែបុរសនេះមិនភ័យខ្លាចទេគាត់បានលោតពីលើថ្មមកឈរចំពីមុខព្រះសាស្តាដោយនិយាយថាតើអ្នកជានរណាតើអ្នកដឹងថាខ្ញុំជានរណាទេតើអ្នកធ្លាប់ឮគេឈ្មោះខ្ញុំទេគាត់បានបង្ហាញម្រាមដៃដែលព័ទ្ធជុំវិញកខ្លួនព្រះពុទ្ធបានឆ្លើយដោយសេចក្តីស្ងប់ស្ងាត់ថាតថាគតបានឮអំពីរឿងអ្នកច្រើនហើយចុះហេតុអ្វីអង្គលីមៀបានសួរដោយកំហឹងតើអ្នកគិតថានឹងទៅណាខ្ញុំកំពុងនិយាយជាមួយអ្នកហេតុអ្វីបានជាអ្នកនៅបន្តដំណើរទៅមុខឥឡូវនេះសូមស្ដាប់ចម្លើយនេះឲ្យបានល្អនេះគឺជាចម្លើយដែលនឹងផ្លាស់ប្ដូរជីវិតអង្គលីមៀជារៀងរហូតព្រះពុទ្ធមានបន្ទូលថាការដើររបស់តថាគតបានចប់យូរហើយតថាគតបានមកដល់ហើយទុយទៅវិញអ្នកទេដែលកំពុងព្យាយាមទៅរកទីណាមួយអង្គលីមៀសើចចំអកពាក្យអាសាឥតប្រយោជន៍ខ្ញុំកំពុងឈរនៅស្គៀមហើយអ្នកថាខ្ញុំកំពុងដើរអ្នកកំពុងដើរហើយអ្នកថាអ្នកបានមកដល់ហើយតើមានអ្វីខុសប្រក្រតីជាមួយនឹងអ្នកហើយនេះគឺជាចម្លើយដែលចាប់ផ្ដើមបើកភ្នែកអង្គលីមៀព្រះពុទ្ធក៏បានឆ្លើយថាតថាគតបានមកដល់នៅអហត្តផលហើយតថាគតមិនចាំបាច់ទៅស្វែងរកអ្វីទៀតទេអ្នកទេកំពុងព្យាយាមទៅរកការពេញចិត្តតាមរយៈចំនួន1000នាក់ប៉ុន្តែអ្នកមិនដឹងថាត្រូវធ្វើយ៉ាងណានោះទេអង្គលីមៀចាប់ផ្ដើមយល់ថាភាពសប្បាយក្នុងការសម្លាប់កើតមានតែនៅពេលដែលជនរងគ្រោះមានសេចក្តីភ័យខ្លាចនិងមិនចង់ស្លាប់ប៉ុណ្ណោះប៉ុន្តែបុរសម្នាក់នេះមិនភ័យខ្លាចនោះទេព្រះពុទ្ធបានសួរទៅកាន់អង្គលីមៀថាបើអ្នកមានអំណាចខ្លាំងពូកែម្ល៉េះ
តើអ្នកអាចកាត់មែកឈើនោះបានទេ? អង្គលីមាមានមោទនភាពបានចាប់កាំបិតរបស់ខ្លួនហើយកាត់មែកឈើធំមួយដើមចេញភ្លាមៗគាត់បានបោះមែកឈើនោះទៅកាន់ជើងព្រះពុទ្ធដោយគំនិតថានេះហើយជាអំណាចរបស់ខ្ញុំបន្ទាប់ព្រះពុទ្ធបានសួរសំណួរមួយដែលនឹងផ្លាស់ប្ដូរគ្រប់អ្វីទាំងអស់ឥឡូវនេះតើអ្នកអាចភ្ជាប់មែកឈើនោះឲ្យជាប់នឹងដើមវិញបានទេអង្គលីមាភ្ញាក់ផ្អើលយ៉ាងខ្លាំងគាត់មើលទៅមែកឈើដែលកំពុងស្ងួតគាត់មើលទៅដើមឈើដែលបានបាត់បង់មែករបស់វាហើយបាននិយាយថាព្រះអង្គគ្មាននរណាម្នាក់អាចធ្វើរឿងនេះបានទេព្រះពុទ្ធបានញញឹមហើយមានបន្ទូលដ៏ជ្រាលជ្រៅថាវាគឺជារឿងងាយស្រួលណាស់នៅក្នុងការបំផ្លាញជីវិតប៉ុន្តែលំបាកណាស់នៅក្នុងការបង្កើតជីវិតវិញឬសូម្បីតែថែរក្សាវាព្រះនៃការនេះបានចាក់តោទៅក្នុងចិត្តរបស់អង្គលីមាគាត់បានដឹងថាអំណាចពិតប្រាកដមិនមែនស្ថិតនៅលើការបំផ្លាញនោះទេអំណាចពិតប្រាកដស្ថិតនៅលើការបង្កើតនិងការថែរក្សាគាត់បានយល់ថាគាត់បានខ្ជះខ្ជាយអាយុជីវិតរបស់គាត់ក្នុងការស្វែងរកអំណាចមិនពិតគាត់បានយល់ថាខ្សែកម្រាមដៃដែលព័ទ្ធជុំវិញកខ្លួនគាត់គឺជាសញ្ញានៃការចាញ់មិនមែនជាសញ្ញានៃការឈ្នះនោះទេបន្ទាប់ពីការសន្ទនានេះអង្គលីមាបានលុតជង្គង់ថ្វាយបង្គំព្រះសាស្តាគាត់បានយំដោយសោកស្ដាយចំពោះអំពើរបស់គាត់បានសួរថាព្រះអង្គតើខ្ញុំអាចទោសបានឬទេតើខ្ញុំអាចផ្លាស់ប្ដូរបានឬទេព្រះអង្គបានមានបន្ទូលថាមនុស្សគ្រប់គ្នាអាចផ្លាស់ប្ដូរបានមនុស្សគ្រប់រូបអាចឈានទៅដល់ការភ្ញាក់រលឹកនៃការត្រាស់ដឹងអង្គលីមាបានក្លាយទៅជាព្រះភិក្ខុសង្ឃគាត់បានបោះម្រាមដៃចេញគាត់បានបោះអាវុធចោលគាត់បានស្លៀកសម្លៀកបំពាក់ព្រះសង្ឃព្រះពុទ្ធបានបញ្ជូនគាត់ត្រឡប់ទៅទីក្រុងវិញទៅទ្រង់មានបន្ទូលទៅបង្ហាញមុខអ្នកបានផ្លាស់ប្ដូរហើយនៅពេលដែលអង្គលីមាមកដល់ទីក្រុងក្នុងសម្លៀកបំពាក់ព្រះសង្ឃមនុស្សបានឃើញរកគាត់ពួកគេបានស្គាល់គាត់ភ្លាមនេះគឺជាបុរសដែលបានសម្លាប់មនុស្សជាទីស្រឡាញ់របស់ពួកយើងនេះគឺជាឃាតករនេះជាបិសាចដែលបានបន្សល់នូវទុក្ខព្រួយដល់ប្រជាជននៅក្នុងទីក្រុងរាប់ឆ្នាំប្រជាជនចាប់ផ្ដើមគប់ដុំថ្មទៅលើគាត់ដុំថ្មមួយបានបុកទៅលើក្បាលរបស់គាត់ដុំថ្មមួយផ្សេងទៀតបានបុកទៅលើទូទាំងរាងកាយរបស់គាត់ឈាមចាប់ផ្ដើមហូរប៉ុន្តែអង្គលីមាបន្តដើរដោយសេចក្ដីស្ងប់គាត់មិនបានរត់គេចពីបញ្ហាពីទំនួលខុសត្រូវរបស់គាត់នោះទេគាត់បានប្រយុទ្ធនឹងការភ្ញាក់រលឹករបស់គាត់មកវិញគាត់នៅតែបន្តដើរទោះបីជាដុំថ្មគប់ចំខ្លួនគាត់រហូតឈាមពេញខ្លួនក៏ដោយព្រះពុទ្ធបានយាងមកអង្វរប្រជាជនឲ្យបញ្ឈប់បុរសនេះមិនមែនជាបុរសដដែលនោះទេគាត់បានមកដល់ការយល់ដឹងដ៏លំបាកហើយសូមកុំខ្ជះខ្ជាយគាត់ឥឡូវនេះដោយសារតែការសម្លាប់គាត់ហើយប្រជាជនបានបញ្ឈប់ពួកគេបានមើលទៅកាន់អង្គលីមាឃើញគាត់ហូរឈាមប៉ុន្តែមិនឃើញសេចក្ដីកំហឹងនៅលើមុខគាត់ទេពួកគេឃើញតែសេចក្ដីស្ងប់ស្ងាត់និងសេចក្ដីសោកស្ដាយរឿងរ៉ាវរបស់អង្គលីមាបង្រៀនយើងថាមិនថាមនុស្សបានប្រព្រឹត្តអំពើអាក្រក់ប៉ុណ្ណាក្នុងអតីតកាលទេពួកគេទាំងអស់អាចផ្លាស់ប្ដូរបានការត្រាស់ដឹងនិងក្ដីមេត្តាអាចបំលែងបេះដូងដ៏រឹងមាំបំផុតឲ្យក្លាយទៅជាទន់ភ្លន់បាន